សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាទាក់ទងជាមួយនឹងការកាត់តនៅវីដេអូមួយដែលយើងប្រើប្រាស់នៅកម្មវិធី iMovie នៅលើទូរស័ព្ទពពួក iOS ដែលយើងហៅថា iPhone ប៉ុន្តែកម្មវិធីនេះគឺអាចដំឡើងបានចាប់ពីទូរស័ព្ទ iPhone 6ឡើងទៅពីព្រោះថា Chrome 5 5A ក៏អាចបានដែរព្រោះថាវា version ទាបពេកតែឥឡូវខ្ញុំសូមបង្ហាញនៅកម្មវិធីនឹងសិនកម្មវិធី iMovie គឺវាមានទម្រង់ដូចនេះនេះគឺជាកម្មវិធី iMovie អ្នកនរគ្នាអាចដំឡើងវាបាននៅក្នុង App Store គ្រាន់តែវាយពាក្យថា iMovie នឹងមកពេលនោះអ្នកនរគ្នានឹង download វាដោយ free ប៉ុន្តែវាទាមទារឲ្យយើងប្រើជាមួយនឹង Wi-Fi ទើបអាច download នៅកម្មវិធីនេះបានយើងមិនអាច download ដោយប្រើ Internet នៅលើទូរស័ព្ទដៃរបស់យើងបានទេដោយសារតែទំហំនៃ Megabyte របស់វារហូតដល់200ជាងក្រោយពេលដែលអ្នកនរគ្នាដំឡើងហើយគឺយើងនឹងចូលពីរបៀបប្រើប្រាស់ទាំងអស់គ្នាគឺយើងគ្រាន់តែចុចបើកនៅកម្មវិធីនឹងមកពេលនោះវានឹងចេញទម្រង់ដូចនេះតាមពិតអាទាំងអស់នេះគឺដោយសារតែខ្ញុំធ្លាប់កាត់វីដេអូហើយអញ្ចឹងវានឹងជាប់នៅកន្លែងហ្នឹងបើមិនជាអ្នកនរគ្នាថ្មីតែម្ដងគឺវានឹងចេញសញ្ញាបូកកន្លែងនេះតោះមកយើងគ្រាន់តែចុចនៅលើសញ្ញាបូកហ្នឹងមកដើម្បីបង្កើតនៅ project ថ្មីយើងចុចមកពេលនោះវានឹងបង្ហាញនៅទម្រង់ដូចនេះវាមានទម្រង់2ទី1គឺ movie ទី2គឺ trailer movie នេះគឺដើម្បីឲ្យយើងបង្កើតជាវីដេអូចំណែកឯ trailer នេះគឺវាឲ្យយើងបង្កើតជាឈុតឆាកក្បាលវីដេអូខ្លីៗដែលអ្នកនរគ្នាដែលហៅដែលគេហៅថា intro ឬក៏ outro ហ្នឹងសម្រាប់អ្នកដែលបង្កើតវីដេអូតាម YouTube គឺគាត់ស្គាល់ហើយសម្រាប់អ្នកនរគ្នាដែលមិនដែរបង្កើតវីដេអូតាម YouTube គឺអ្នកនរគ្នាមិនទាន់ស្គាល់ទេកន្លែងហ្នឹងប៉ុន្តែខ្ញុំសូមណែនាំឲ្យចេះកាត់កន្លែងនេះសិនពីព្រោះថានៅពេលដែលយើងចង់ផុសនៅក្នុង Facebook ឬក៏ធ្វើវីដេអូតាក់ទងជាមួយនឹងការលុបផលិតផលអីគឺយើងអាចកាត់តដោយប្រើកម្មវិធីនឹងបានវាមិនល្អដូចកុំព្យូទ័រទេតែវាអាចប្រើការបានប្រហែលជា 80% ដែរគុណភាពវាគឺល្អតែឥឡូវយើងចាប់ផ្ដើមតែម្ដងមិនអោយខាតពេលយូរយើងគ្រាន់តែចុចចូលក្នុង movie នឹងមកបន្ទាប់មកវានឹងបង្ហាញនៅទម្រង់ដូចនេះនៅពេលដែលអ្នកនរគ្នាចង់បានវីដេអូដើម្បីយកមកកាត់នៅក្នុងកម្មវិធីហ្នឹងអ្នកនរគ្នាគាត់នឹងចុចកន្លែងវីដេអូនេះមកពេលនោះវានឹងបង្ហាញទម្រង់នៃវីដេអូរបស់យើងតទៅមកអ្នកនរគ្នាគាត់នឹងធ្វើការជ្រើសរើសតើយើងចង់បានវីដេអូប្រភេទណាមួយដែលយើងចង់យកមកកាត់ហ្នឹងឥឡូវឧទាហរណ៍ថាខ្ញុំយកវីដេអូប្រភេទនេះមួយចុះខ្ញុំគ្រាន់តែចុចនៅលើវាមកពេលនោះអ្នកនរគ្នានឹងឃើញបន្ទាត់ពណ៌លឿងនៅជុំវិញវីដេអូរបស់យើងតទៅមកវានឹងចេញសញ្ញាដូចនេះតទៅមកយើងគ្រាន់តែចុចកន្លែងពាក្យថា create movie ពេលនោះវីដេអូរបស់យើងនឹងធ្លាក់ចូលទៅក្នុង timeline នៃកម្មវិធី iMovie នេះហើយយើងចុចមកចុចលើនឹងមកហើយបើយើងចង់ចុចកន្លែងនេះគឺយើងគ្រាន់តែចង់ play វីដេអូរបស់យើងហ្នឹងណាយើងចុចកន្លែង create មកតទៅមកវានឹងចេញទម្រង់ដូចនេះហើយបើសិនជាវីដេអូអត់ទាន់ធ្លាក់មកទេអ្នកនរគ្នាចុចកន្លែងសញ្ញាបូកនេះដើម្បី add វីដេអូបញ្ចូលក្នុង timeline នេះគឺ timeline របស់វាណាយើងគ្រាន់តែចុចសញ្ញាបូកនោះមកហើយយើងចូលជ្រើសរើសយកវីដេអូតទៅមកយើងធ្វើការជ្រើសរើសមកយើងចុចកន្លែង all ក៏បាន resend នេះក៏បានចុចមកយើងនឹងឃើញតើវីដេអូមួយណាដែលយើងត្រូវការឥឡូវខ្ញុំសូមយកវីដេអូមួយនេះវីដេអូមួយនេះចុះតទៅមកវានឹងចេញជម្រើស3ដូចនេះបើអ្នកនរគ្នាត្រូវការទាំងវីដេអូទាំងរូបភាពអ្នកនរគ្នាគ្រាន់តែចុចសញ្ញាបូកនេះមកគឺវានឹងធ្លាក់ចូលហើយប៉ុន្តែបើសិនជាយើងចង់បានតែសំឡេងនៃវីដេអូនោះទេអ្នកនរគ្នាចុចឡើង tray 3នេះនៅពេលដែលយើងចុច tray 3វាមានជម្រើសច្រើនតទៅមកបើយើងចង់បានតែសំឡេងនៃវីដេអូនោះគឺយើងយកពាក្យថា audio only អ្ន
អានឹងសម្រាប់យើងចង់បានតែសម្លេងណាឥឡូវកុំតាន់អាចដល់កន្លែងនឹងមកស្មុកស្មាញណាឥឡូវខ្ញុំសែនសែលចៅសិនគឺយើងធ្វើការកាត់តធម្មតាចាំតិចទៀតខ្ញុំនឹងបង្រៀនលម្អិតទាំងអស់តាក់ទងជាមួយចំណុចអស់ហ្នឹងឥឡូវយើងចុចសញ្ញាបូកនេះមកពេលនោះវានឹងធ្លាក់ចូលទៅក្នុងកន្លែងកាត់តរបស់យើងហើយតាឃើញទេនេះវាធ្លាក់មកហើយប៉ុន្តែសួរតើហេតុអីមកអត់ឃើញកន្លែងនេះដោយសារតែអាកន្លែងនេះវាស្ថិតខាងចុងយើងអូសវាតិចមកពេលនោះវានឹងឃើញយើងអូសវាពីដើមយើងគ្រាន់តែកវាសដៃពីឆ្វេងមកស្ដាំមកពេលនោះវីដេអូរបស់យើងនឹងចេញចឹងហើយនេះជាងកវាសវារហូតមកដល់ខាងរហូតមកដល់អាបតនេះលោកនៅខាងចុងវិញតាតមកយើងធ្វើការកាត់តយើងគ្រាន់តែអូសចឹងមកកន្លែងណាដែលយើងត្រូវកាត់យើងកាត់ចោលកន្លែងណាយើងត្រូវទុកយើងទុកចោលប៉ុន្តែឧទាហរណ៍ថាអ្នកអស់នេះចង់កាត់កន្លែងនេះចង់កាត់កន្លែងនឹងចោលចង់កាត់កន្លែងនឹងចោលអ្នកអស់គ្នាមើលអាបតនេះអាបតបិឈើនេះឃើញទេបតឈើបោះសោហ្នឹងឃើញទេនេះបតណាយើងចង់កាត់កន្លែងណាយើងដាក់បតឲ្យចំកន្លែងហ្នឹងបន្ទាប់មកយើងយកដៃរបស់យើងហ្នឹងចុចឲ្យចំវីដេអូហ្នឹងខាងក្រោមហ្នឹងមកចុចចំមករហូតដល់ចេញបតពណ៌លឿងនេះពេលនោះវានឹងបង្ហាញនៅមុខងារដូចខាងក្រោមនេះឃើញទេវាមាន split មាន detect មាន duplicate ហើយហ្នឹងពេលថា delete បន្ទាប់មកយើងចង់កាត់ត្រឹមហ្នឹងចង់កាត់ត្រឹមហ្នឹងយើងដាក់បតពណ៌សូដូចខ្ញុំប្រាប់ហ្នឹងដាក់ចំកន្លែងហ្នឹងមកយើងចុចពាក្យថា splitយើងចុច split យ៉ាងមកឃើញវាដាច់ហ៎ឃើញវាដាច់ឥឡូវយើងកាត់ធំនឹងពីធំនឹងដល់ដំណាឥឡូវពីធំនឹងដល់ធំកន្លែងនេះឧទាហរណ៍យើងកាត់ពីធំនឹងដល់ធំកន្លែងនេះធំនឹងយើងចុចយ៉ាងទៀតមកហើយយើងយកពាក្យថា split នឹងទៀតហើយកន្លែងណាដែលយើងចង់លុបគឺធំនេះគឺវីដេអូមួយនេះយើងចង់លុបអញ្ចឹងយើងគ្រាន់តែយកដៃរបស់យើងចុចចំកន្លែងវីដេអូនឹងមកឲ្យវាចេញបន្ទាត់ពណ៌លឿងលឿងជុំវិញវីដេអូនឹងមកបន្ទាប់មកបើយើងចង់លុបយើងយកពាក្យថា deleteចុច delete មកពីនោះអាវីដេអូដែលយើងកាត់មិញគឺវាបាត់ហើយតបមកទៀតយើងអោសមើលយើង play មើលណាយើង play យើងចុចឯនេះជាសញ្ញាបូកនេះអេសុំទោះសញ្ញាប៊ូតុង play នេះអាយើងត្រីកោហ្នឹងពីយើងចុចទៅយើង play មើលសម្លេងកន្លែងណាត្រូវកាត់ចោលរូបភាពកន្លែងណាត្រូវកាត់ចោលឬក៏យើងអោសនិយាយក៏បានដែរប៉ុន្តែយើងអោសហ្នឹងយើងបានតែរូបភាពទេយើងអត់បានឮសម្លេងទេយើងដើម្បីកាត់ទាំងរូបភាពកាត់ទាំងសម្លេងដែរអត់បានការចោលគឺយើង play វាទៅប៉ុន្តែដោយសារតែខ្ញុំបង្ហាញអ្នកនរគ្នាបើសិនខ្ញុំ play វាអាចលឺដល់សម្លេងប៉ះពាល់ដល់អ្នកនរគ្នាប៉ុន្តែយើងចង់លុបសម្លេងចោលក៏បានដែរយើងគ្រាន់តែយកម្រាមដៃចុងដៃរបស់យើងចុចនៅលើវីដេអូហ្នឹងដូចយើងកាត់មិញមកចុចចឹងមកពេលនោះអ្នកនរគ្នានឹងឃើញនេះឃើញមុខងារទាំងអស់នេះវាមានរូបកត្រៃមានរូបដូចជាម៉ោងមានរូបអំប្លោមានអសូធីហើយនឹងអានេះសម្រាប់ដាក់ style ទៀតចាំតិចទៀតយើងរៀនលម្អិតបន្តិចទៀតណាយើងចុចកន្លែងអំប្លោនេះមកពេលនោះវានឹងឃើញវូលឹមសម្លេងរបស់យើងនេះបើយើងចង់បិទសម្លេងកន្លែងហ្នឹងយើងគ្រាន់តែអូសអូសអាសម្លេងនេះថយមកនេះមកអូសអញ្ចឹងមកគឺវានឹងបាត់សម្លេងឃើញទេតោះមកបើយើង play ធម្មតាមកសម្លេងកន្លែងហ្នឹងវាលឺតែវាលឺខ្សោយឃើញទេអញ្ចឹងបើយើងចង់ឲ្យវាលឺមកវិញយើងគ្រាន់តែអូសវាឡើងមកវិញមកពេលនោះវានឹងលឺខ្លាំងមកវិញប៉ុន្តែដើម្បីកុំឲ្យរំខានដល់អ្នកនរគ្នាខ្ញុំសូមបន្ថយពីព្រោះថាខ្ញុំគាត់តែចង់បង្ហាញពីរបៀបកាត់ទេតបមកអ្នកនរគ្នាចង់ត្រឡប់ទៅដើមវិញអ្នកនរជួយឡើងជួយចំហុកកត្រៃនេះមកនេះតបមកជាងចុចនៅលើនេះមួយចោលមកដើម្បីដោះវាចេញវិញនេះយើងចុចឲ្យវាដោះចេញយ៉ាងមកតបមកអ្នកនរគ្នាធ្វើការកាត់ទៀតអោសយ៉ាងក៏បានយើង play ក៏បានមិនពេញចិត្តកន្លែងណាយើងកាត់កន្លែងហ្នឹងក្រោយពេលដែលយើងគិតថាកន្លែងនេះត្រូវកាត់ចោលយើងដាក់បន្ទាត់ពណ៌សហ្នឹងឲ្យចំកន្លែងហ្នឹងមក
តោះមកយើងចុចនៅលើវីដេអូនោះឲ្យចេញបន្តពណ៌លឿងតោះមកយើងចុចពាក្យថា split ហើយយើងទៅមុខទៀតយើងចង់កាត់កន្លែងណាចោលទៀតឧទាហរណ៍ថាកាត់កន្លែងនេះកាត់កន្លែងហ្នឹងយើងដាក់បន្តពណ៌សូន្យឲ្យចំកន្លែងហ្នឹងទៀតមកតោះមកយើងយកដៃរបស់យើងចុចកន្លែងហ្នឹងហើយយើងយកពាក្យថា split តោះមកយើងចង់លុបចន្លោះណាយើងចង់លុបចន្លោះនេះយើងចុចលើវីដេអូហ្នឹងមកឲ្យចេញពណ៌លឿងយ៉ាងមកយកពាក្យថា delete តោះអ្នកនរនេះតន់អីហ្នឹងឯងអាហ្នឹងរបៀបនៃការកាត់ណាយើងកាត់ហើយយើងលុបវាចោលបន្តមកសួរថាស្អីគេអាចំណុចដកដកនៅក្នុងអានេះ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 អាចំណុចអស់នេះស្អីគេអាហ្នឹងគឺជាតំណវីដេអូកាលណាយើងកាត់ពីវីដេអូមួយទៅវីដេអូមួយគឺវានឹងមានតំណហ្នឹងហើយសួរថាតំណហ្នឹងវាមានស្ថានប្រយោជន៍អ្វីខ្លះសម្រាប់វីដេអូរបស់យើងគឺវាដើម្បីបង្កើតជា transition ឥឡូវអ្នកនរគ្នាចាំមើល transition វាមិនធម្មតាអញ្ចឹងវាយើង play គឺវាចេញចេះខ្ញុំសូមបិទសំឡេងតិចកុំឲ្យរំខានណាបិទកុំឲ្យវាលឺបិទឲ្យអស់អញ្ចឹងមកតោះមកអ្នកនរគ្នាមើលយើង play មកឃើញវាអត់មានអីទាំងអស់គឺវាធម្មតាណាប៉ុន្តែបើយើងចង់បន្ថែម style វាយើងគ្រាន់តែចុចនៅលើអាកន្លែងហ្នឹងមកអ្នកមិនសម្រាប់អ្នកដែលចេះហើយសូមអធិស្ឋានណាខ្ញុំបង្រៀនបដៅទៅលើអ្នកដែលអត់ទាន់ចេះទេហើយបើមានចម្ងល់អាចសួរថែមតោះមកយើងមាន style វាតែប៉ុណ្ណេះទេ iMovie គឺមាន transition តែប៉ុណ្ណឹងទេវាអាចដូចកម្មវិធីនេះក្នុង computer ដូចជាពពក Sony Vegas គឺមានច្រើនណាតោះមកយើងចង់បានមួយណាយើងគ្រាន់តែយកដៃចុចលើអស់ហ្នឹងមកចុចលើនេះចុចលើនេះចុចលើនេះចុចលើមួយណាក៏បានយើងធ្វើការជ្រើសរើសមកតោះមកយើងធ្វើសេរីវាមើលយ៉ាងនេះយើងសេរីវាមើលចាំមកឃើញថាតម្រង transition របស់វានឹងមានតម្រង់បែបណាយើង play បន្តិចមកវិញចេះអត់សូវស្អាតអត់សូវស្អាតយើងអាចដាក់ជាងចេះជាងចេះយើងធ្វើមកយើងសេរីវាមើលមកឃើញហ៎ឃើញវាចេញតម្រង់លក្ខណៈរត់មកអញ្ចឹងចាំមើលណាឃើញហ៎រត់មកអញ្ចឹងអញ្ចឹងបងប្អូនអ្នកគ្នាស្រឡាញ់អានឹងដាក់អានឹងមកហើយស្រឡាញ់អាផ្សេងទៀតចុចកន្លែងហ្នឹងឲ្យធ្វើការជ្រើសរើសមកណាហ្នឹងតាក់ទងជាមួយនឹង transition មួយមួយសង្ឃឹមថាអ្នកនរគ្នានឹងតន់បើសិនជាអត់តន់អាចមើលម្ដងទៀតឥឡូវខ្ញុំបង្រៀនមិញតាក់ទងជាមួយរបៀបកាត់របៀបលុបហើយដាក់ transition ហើយនឹងបន្ថយសំឡេងហើយទីទៀតយើងនឹងរៀនទៅចំណុចផ្សេងផ្សេងទៀតណាឥឡូវអ្នកនរគ្នាចេះកាត់ឥឡូវក្រោយពេលដែលយើងកាត់ហើយយើងត្រូវធ្វើអីទៀតក្រោយពេលដែលយើងកាត់ចំណុចដែរមិនចាំបាច់ឬក៏អត់បានការចេញហើយយើងទុកតែកន្លែងវីដេអូណាដែលសំខាន់សម្រាប់យើងតទៅមកយើងចង់សរសេរអក្សរនេះសរសេរអក្សរអញ្ចឹងសរសេរអក្សរអញ្ចឹងយើងចង់សរសេរអក្សរបើសិនជាអ្នកនរគ្នាគិតមើលថាវីដេអូនេះវាមានប្រវែងណាចាប់ពីតណោដែលយើងកាត់ពីត្រឹមនេះត្រឹមនេះមករហូតដល់ត្រឹមណាដល់ហងចុងបំផុតអញ្ចឹងបើយើងចង់សរសេរអក្សរគឺយើងគ្រាន់តែចុចលើវីដេអូមិញដូចយើងកាត់មិញមកឲ្យចេញពណ៌លឿងលឿងជុំវិញយ៉ាងមកតោះមកយើងយកកន្លែងអក្សរ T សូ T ហ្នឹងមកនេះអាថេកណាយើងគ្រាន់តែចុចលើអក្សរ T ហ្នឹងមកពេលនោះវានឹងចេញតម្រង់ឲ្យយើងសរសេរអក្សរច្រើនចង់បានម៉ូដណាយើងដាក់ម៉ូដហ្នឹងមកយើងចង់បានម៉ូដនេះក៏បានយើងគ្រាន់តែចុចលើនឹងមកស្រឡាញ់មួយណាចុចលើនឹងណាចុចយ៉ាងមកពេលនោះវានឹងចេញតម្រង់ចេះហើយសួរថាធ្វើម៉េចបានសរសេរបានយើងគ្រាន់តែយកដៃរបស់យើងចុចនៅលើអក្សរហ្នឹងមកចុចលើក៏បានក្រោមក៏បានអាហ្នឹងវាឲ្យ save សរសេរពីរណាសរសេរខាងលើផងនិងខាងក្រោមផងឥឡូវខ្ញុំចង់សរសេរខាងលើយើងគ្រាន់តែចុចខាងលើមកពេលនោះវានឹងចេញចេះតមកយើងលុបអាហ្នឹងចោលអក្សររបស់គេស្រាប់នឹងចោលយើងលុបចោលធម្មតាចឹងមកយើងចុចអាលុបនេះធម្មតាមកតោះមកយើងចង់សរសេរអីសរសេរយើងវាយបញ្ចូលចឹងមកណាហើយបន្ទាប់មកយើងចង់សរសេរអក្រមទៀតតែអក្រមយើងធ្វើដូចគ្នាយើងលុបចឹងមកហើយយើងវាយបញ្ចូលចឹងមកហើយឧទោតើបើយើងចង់សរសេរតាលើទេអក្រមនេះយើងអត់ចង់ទេយើងលុបអីមកខ្វែងអានេះមកណាច
ជខ្វែងអញ្ចឹងមកវាបាត់ហើយបាត់តែអាហ្នឹងអាវាជាប់អីនេះហើយអាសូរហ្នឹងក៏ដូចគ្នាដែរបើសិនជាវីដេអូយើងវែងដូចខ្ញុំថាអញ្ចឹងចាប់ពីត្រឹមនេះរហូតមកដល់ខាងចុងវីដេអូនេះចុងរហូតហ្នឹងអាសូរយើងសរសេរប៉ុណ្ណាគឺវាចេញប៉ុណ្ណឹងរហូតវាចេញរហូតទៅដល់ខាងចុងវីដេអូហ្នឹងប៉ុន្តែថាបើយើងចង់ឲ្យអាសូរហ្នឹងវាចេញចាប់ពីត្រឹមនេះរហូតមកដល់ត្រឹមនេះអញ្ចឹងយើងគ្រាន់តែដាក់អាហ្នឹងឲ្យសុំទោសយើងចុចបើចុចចូលកន្លែងកថាវិញមកវាចេញចំណងដើមយើងចង់ឲ្យអាសូរហ្នឹងចេញពីត្រឹមនេះរហូតដល់ត្រឹមនេះយើងគ្រាន់តែចុចយកមកយើងយកពាក្យថា split គឺយើងកាត់វាមកប៉ុន្តែយើងមិនបាច់ចាំលុបទេអញ្ចឹងមានន័យថាអាសូរហ្នឹងវាចេញចាប់ពីត្រឹមនេះរហូតដល់ត្រឹមនេះបន្តវីដេអូខាងនេះទៀតគឺវាអត់ចាញ់ទេគឺវាចេញតែត្រឹមហ្នឹងចាំមើលអ្នកនរគ្នាទាញវាមើលមកនេះអានេះវាជាប់អាសូរដូចតាមទៅក្នុងវីដេអូហ្នឹងគឺមានអាសូរស្រាប់ណាអញ្ចឹងវាជន់គ្នាណានេះនេះអាសូររបស់យើងមិញវាលើនេះណាលើនេះក្រោយពេលចេញផុតពីនឹងមកគឺវាបាត់វិញហើយឥឡូវតាកតងជាមួយនឹងការដាក់អាសូរសង្ឃឹមថាអ្នកនរគ្នានឹងតន់ណាបើអត់តន់អាចមើលម្ដងទៀតឬក៏សួរថែមឥឡូវយើងមើលតាកតងជាមួយនឹងចំណុចមួយទៀតការធ្វើឲ្យវីដេអូដើរលឿនឬក៏វីដេអូដើរយឺតៗដែលគេហៅថា slow motion និង fast motion ឧទាហរណ៍ថាវីដេអូកន្លែងណាយើងចង់ធ្វើវីដេអូកន្លែងនេះចង់ឲ្យវីដេអូត្រឹមហ្នឹងវាដើរញាប់យើងគ្រាន់តែចុចឲ្យចេញពណ៌លឿងដូចនេះមិញមកតោះមកយើងមើលមុខងារកន្លែងនេះមុខងារកន្លែងដូចនាឡិកាហ្នឹងមុខងារដូចនាឡិកាយើងគ្រាន់តែចុចលើហ្នឹងមកពេលនេះវានឹងចេញរូបនេះរូបសន្សាយហើយនឹងរូបសន្ដើកយើងសត្វសន្សាយបានន័យថាវាលឿនរូបសត្វសន្ដើកបានន័យថាគឺយឺតអញ្ចឹងបើសិនជាយើងចង់ឲ្យវីដេអូនឹងដើរលឿនយើងចុចអូសអាបន្ទាត់អាចំណុច move cursor នេះអូសឡើងមកខាងសត្វសន្សាយមកវាដើរលឿនហើយចង់ឲ្យយឺតគឺយើងអូសថយមកខាងសត្វសន្ដើកទៅវាដើរយឺតហើយឥឡូវយើងមើលខ្ញុំអូមើលចង់ឲ្យវាដើរលឿនឥឡូវមុននឹងយើងធ្វើឲ្យវាដើរយឺតដើរលឿនយើងត្រូវមើលទម្រង់វីដេអូរបស់យើងសិនដើម្បីពិភាក្សាណានេះវីដេអូនេះឮសំឡេងខ្ញុំសូមបន្ថយសំឡេងសិនហើយតាឥឡូវជិះមើលវីដេអូហ្នឹងវាធម្មតាវាដើរមិនគឺវាដើរធម្មតាឃើញដើរធម្មតាចាំមើលក្រោយពេលដែលយើងដាក់ហើយវាទៅយ៉ាងម៉េចដើរលឿនអូសយ៉ាងម៉ោះអូមកអ្នកនរគ្នាឃើញអាហ្វ្រេកង់វាចាប់ដើមថយឃើញទេដូចសារវាលឿនណាឥឡូវយើងចាប់ដើម play សាថ្មីណាឃើញដើរលឿនជាងមិញឃើញលឿនទេលឿនតែសម្លេងយើងខូចកាលណារូបកន្លែងហ្នឹងអញ្ចឹងបើសិនជាយើងចង់ធ្វើវីដេអូដើរយឺតដើរលឿនត្រង់ចំណុចហ្នឹងគឺយើងចាំបាច់ត្រូវកាត់សម្លេងចោលព្រោះសម្លេងយើងមិនអាចនៅដូចដើមទេកាលណាវីដេអូដើរលឿនឬក៏ដើរយឺតសម្លេងហ្នឹងគឺវាប្រែប្រួលទៅតាមនឹងដែរអញ្ចឹងវីដេអូប្រភេទហ្នឹងនៅពេលដែលគេធ្វើភាគច្រើនគេច្រើនតែដាក់សាច់ភ្លេងចំនួនបើអ្នកកាត់សម្លេងដើមនឹងចេញហើយបញ្ចូលសាច់ភ្លេងចំនួនទីទៀតចាំខ្ញុំបង្ហាញពីរបៀបនៃការ add នៅសម្លេងឬក៏ sound បន្ថែមទៀតណាឥឡូវយើងធ្វើឲ្យដើរលឿនមិញណាឥឡូវយើងចង់លឿនទៀតយើងអូទៀតមកវាលឿនអស់ប៉ុណ្ណេះហើយហើយចង់ឲ្យយឺតវិញចង់យឺតយើងថយមកថយត្រឹមប៉ុណ្ណាដែលយើងអាចថាស្រឡាញ់ណាយើងស្រឡាញ់ថាចង់ឲ្យវាយឺតប៉ុណ្ណានេះឃើញទេមកឃើញយឺតទេនេះធំទៀតមិញកន្លែងដែលយើងដាក់មិញគឺ line នេះឃើញទេឥឡូវយើងមើលឲ្យថយយឺតឃើញទេឃើញដើរយឺតទេឃើញយឺតមួយមួយវីដេអូទាំងអស់អ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញហើយអញ្ចឹងសម្រាប់អ្នកដែលដូចថាចង់បង្កើតជាវីដេអូលូបលទ្ធផលអីគាត់លៀបមុខលៀបអីធ្វើលឿនលឿនអីអាចធ្វើតាមនឹងបានកម្មវិធីនឹងអាចជួយបានតោះមកក្រោយពេលដែលយើងធ្វើអញ្ចឹងយើងចង់ឲ្យវីដេអូត្រឡប់ទៅដើមវិញធ្វើម៉េចយើងអូសអញ្ចឹងឬក៏ឲ្យម៉េចបើយើងអូសអញ្ចឹងយើងប្រហែលជាមិនអាចធ្វើវីដេអូដូចខាងដើមទេអញ្ចឹងអ្នកនរគ្នាចូលមកពាក្យកន្លែងអីគេ reset ខាងក្រោមនេះពាក្យ reset ហ្នឹងអ្នកនរគ្នាគ្រាន់តែចុចកន្លែងនឹងមកពេលនោះវានឹងត្រឡប់ទៅទម្រង់ដើមវិញហើយ
ឥឡូវអ្នកនរនេះតួនផងចំណុចហ្នឹងដាក់សរសៃអសូរចេះកាត់ចេះបន្ថយសំឡេងចេះដាក់ឲ្យវាយឺតឬក៏លឿនចេះចេះអស់ហើយណាឥឡូវខ្ញុំសូមមើលតិចតើមានកន្លែងណាដែលត្រូវបរៀនអ្នកនរនេះទៀតហើយបើសិនអ្នកនរនេះនៅមានចម្ងល់ផងចំណុចណាអាចសួរបន្ថែមណាដូចអស់ហើយណាឥឡូវខ្ញុំសូមបង្ហាញផងចំណុចមួយទៀតតាក់ទងជាមួយនឹងការចង់បន្ថែមនៅសំឡេងបើសិនជាយើងចង់បន្ថែមនៅចន្លោះណាឬថាចន្លោះនេះចន្លោះហ្នឹងណាចន្លោះហ្នឹងយើងត្រូវដាក់អាបន្ទាត់ពណ៌សូដែលខ្ញុំប្រាប់មិញហើយសម្រាប់យើងកាត់ហ្នឹងណាចុចមកកន្លែងកន្ធ្រៃនេះសិនណាដើម្បីវាចូលទម្រង់ដើមនេះបន្ទាត់ពណ៌សូណាបន្ទាត់ពណ៌សូហ្នឹងយើងដាក់កន្លែងហ្នឹងមកតបមកយើងយកពាក្យកន្លែងបូកនេះដើម្បីបន្ថែមណាចុចបូកហ្នឹងមកកាលណាវាចេញអញ្ចឹងបានន័យថាយើងបន្ថែមវីដេអូប៉ុន្តែយើងអត់ចង់បានវីដេអូទេគឺយើងចង់បានអីគេចង់បាន sound effect យើងយកពាក្យថា audio នេះអានឹងយើងអាច download មកបន្ថែមទៀតណាអានេះវាមាន free ស្រាប់នៅក្នុងនឹងនេះអានេះវាមានទម្រង់ស្រាប់របស់វាណាមានតែប្រហែលទេជាងថយមកយើងមើលក្នុងនេះ usage នេះ usage នេះគឺវាអត់មានទេរបស់ខ្ញុំដោយសារតែខ្ញុំអត់បាន download ណាបើសិនអ្នកនរគ្នា download ជ្រើសរើសក្នុងនឹងមកឥឡូវខ្ញុំថយទៅវិញទៀតចូលកន្លែង sound effect នេះអានឹងរបស់គេមានស្រាប់មានតម្លៃច្រើនហ្នឹងឯនេះចូលដូចគឺមានសម្លេងហ្នឹងឯងឥឡូវធោះតែមិនបាច់ស្មុកស្មាញយូរអញ្ចឹងអ្នកនរគ្នាជ្រើសរើសតាមហ្នឹងមកតទៅមកបើយើងស្រឡាញ់ហើយយើងចុចបូកនេះមកចុចបូកបឹបមកសម្លេងវានឹងធ្លាក់ក្តុកមកចូលឃើញឯងធ្លាក់ដល់ហើយហ្នឹងឯងតទៅមកក្រោយពេលដែលយើង play ទៅវានឹងលឺសម្លេងឃើញឯងតទៅមកយើងចង់លុបសម្លេងហ្នឹងវិញយើងគ្រាន់តែចុចយកម្រាមដៃរបស់យើងចុចឲ្យចំកន្លែងហុកសម្លេងហ្នឹងដូចយើងកាត់វីដេអូមិញចង់កាត់វីដេអូចុចលឺវីដេអូចង់កាត់សម្លេងគឺយើងចុចនៅលើសម្លេងយើងគ្រាន់តែចុចមកហើយចេញអាបន្ទាត់ពណ៌លឿងជុំវិញនឹងមកបន្តមកយើងយកពាក្យថា delete មកណាប៉ុន្តែអ្នកនរគ្នាឆ្ងល់ឡើងពាក្យថា duplicate នេះបានន័យថា copy ឥឡូវយើងចុចអញ្ចឹងហើយយើងចុចពាក្យថា duplicate អ្នកនរគ្នាឃើញសម្លេងនឹងវាលោតឡើង2ហើយអាហ្នឹងគឺ duplicate ណាឥឡូវយើងលុបវាមកយើងចុច delete យើងអត់ចង់ duplicate ទេគឺយើងចង់លុបវាចេញ duplicate គឺមានប្រយោជន៍ឧទាហរណ៍ថាវីដេអូនេះមួយយើងចង់ឲ្យវីដេអូនឹងមានមួយទៀតយើងគ្រាន់តែចុចហើយយើងចុចពាក្យថា duplicate មកពេលនោះវានឹងលោតមកដល់កន្លែងនេះមួយទៀតហើយឃើញទេបានតែដបងកន្លែងនេះឥឡូវវាចេញកន្លែងនេះមួយទៀតបានតែ copy វាណាឥឡូវយើងអត់ចង់បានទេយើងលុបវាចោលមកគ្រាន់តែបង្ហាញដល់អ្នកនរយល់ហើយតទៅជាមួយចំណុចអីគេfree មិញទៅតាមបាត់ហ្នឹងអំបាយមើលប៉ណ្ណឹងវាអត់សំខាន់ទេអាហ្នឹងឥឡូវដូចជាអស់ហើយណាមានអីទៀតដែរដូចជាអត់មានអីទៀតផងណាក្រោយពេលដែលយើងកាត់ហើយអីហើយយើងដាក់ effect ដាក់អាសូដាក់អីហើយអញ្ចឹងឥឡូវយើងចង់បន្ថែមរូបភាពផ្លិចបន្ថែមរូបភាពណាចង់បន្ថែមរូបភាពយើងចង់បន្ថែមនៅលើរូបមួយណាឬវីដេអូមួយណាឬថាយើងចង់បន្ថែមនៅលើវីដេអូមួយហ្នឹងអញ្ចឹងនៅលើវីដេអូមួយហ្នឹងយើងចុចកន្លែងបូកនេះដែរណាយើងគ្រាន់ចុចញ៉ាក់បូកហ្នឹងមកតបមកយើងទៅរកពាក្យថា photo យើងថយវារហូតយកពាក្យថា photo តបមកអ្នកនរគ្នាចុចជ្រើសរើសយក all ក៏បានយក recent add នេះក៏បានតបមកយើងជ្រើសរើសតាមនឹងមកឥឡូវខ្ញុំសូមនោះថាយករូបកង្កែបនេះចុះកន្លែងកាត់ហើយហ្នឹងចុចចឹងមកពេលនេះអ្នកនរគ្នាឃើញមុខងារវាតែពីរទេគឺសញ្ញាបូកហើយនឹងសញ្ញាត្រេ3នេះសួរតែចុចបូកនេះវាចេញមិនចាំមើលខ្ញុំចុចអ៊ីមើលកាលណាយើងចុចបូកបានន័យថាវាអត់ស្ថិតនៅលើវីដេអូរបស់យើងទេគឺវាស្ថិតបន្ទាប់ពីវីដេអូរបស់យើងបានន័យថាវីដេអូរបស់យើងដើរចប់មកគឺចេញអានឹងតែម្ដងប៉ុន្តែយើងអត់ចង់បានអញ្ចឹងទេគឺយើងចង់បានឲ្យរូបនោះនៅលើវីដេអូរបស់យើងអញ្ចឹងយើងត្រូវធ្វើម៉េចយើងលុបវាចេញសិនមក delete វាមក
តមកយើងដាក់វាចំទៅនឹងដដែលយើងចង់ដាក់នៅលើវីដេអូមួយហ្នឹងយើងដាក់វាចំដាក់អាបន្ទាត់ពណ៌សូននេះនៅខាងដើមនេះសិនតមកយើងយកពាក្យថាបូកដដែលណាចុចបូកដដែលមកតមកយើងចុចកន្លែងហូបកកែបនោះដដែលមកប៉ុន្តែយើងចុចចូលកន្លែងត្រេ3នេះវិញចុចត្រេ3ហ្នឹងមកហើយអ្នកនរគ្នានឹងឃើញមុខងារវាច្រើនមុខងារកន្លែងអា blue screen នេះគឺដើម្បីអាហ្នឹងបើយើងនិយាយទៅគឺសម្រាប់អ្នកកាត់តវីដេអូតាម YouTube គាត់ងាយយល់ហ่ะបានន័យថាដាក់វីដេអូ green screen បានន័យថាវីដេអូដែលមានផ្ទៃពណ៌បៃតងហ្នឹងយើងគ្រាន់តែដាក់ចូលទៅវានឹង remove ពណ៌បៃតងនឹងចេញទុកតែវីដេអូរូបភាពតែដើរចលនាធម្មតាតែហ្នឹងសម្រាប់វាកាត់តខ្ញុំប្រហែលជាមិនបានបង្ហាញទេក្នុងវីដេអូហ្នឹងឥឡូវយើងដាក់មិញយើងចង់ដាក់យើងយកអាណាយើងយកពាក្យថា picture in picture ណាអ្នកនរនេះគ្រាន់តែចុចលើ picture in picture ហ្នឹងមកពេលនោះវានឹងធ្លាក់ចូលឃើញវាធ្លាក់មកនៅខាងលើវីដេអូហ៎វាអត់ធ្លាក់បន្ទាប់ពីអាមិញណាធ្លាក់នៅខាងលើវីដេអូបន្ទាប់មកយើងចុចសេរីលើវីដេអូវាធម្មតាមកនេះអានឹងបបាក់សេរីតិចនេះដាក់តាមនឹងមកបន្ទាប់មកសួរថាបើយើងចង់ប្រិកប្រួមឃើញយ៉ាងវាទូចនៅតែដឹងអត់ចង់បាននៅកន្លែងហ្នឹងយើងចុចអីយើងយកដៃរបស់យើងចុចអីចុចនៅលើវីដេអូហ្នឹងសិនឲ្យចេញពណ៌លឿនសិនមកបន្ទាប់មកអ្នកនរគ្នាមើលមុខងារកន្លែងអស់នេះវាឃើញអា4ជ្រុងនេះដើម្បីឲ្យយើងផ្លាស់ប្ដូរវាអាកដាលនេះណាអាខាងក្រោមនេះបើនេះដាក់វានឹងហើយអាកន្លែងនេះដាក់វារិចរួមឥឡូវយើងចង់ផ្លាស់ទីវាយើងចុចអាកដាលនេះចុចយ៉ាងមកតទៅមកយើងធ្វើការអូសអូសហើយរូបភាពមកដាក់ធ្នាតែទៅយើងអូសយ៉ាងមកអូសដាក់ទៅនេះហើយធំពេកអត់ចង់បានយើងចុចអាលើដើម្បីប្រួមរិចរួមវាចុចមកយើងយកដៃរបស់យើងពីរយើងប្រួមវាមកអានឹងដូចទូចអស់ហើយប៉ុណ្ណឹងมันអាចធ្វើទូចនឹងបានទៀតទេតមកយើងចង់ឲ្យវានេះយើងចុចឲ្យខ្លាំងអង្គរនេះមកដោះវាវិញមកឃើញទេដោះវាចេញមកគឺវាចេញអញ្ចឹងអាយ៉ាសុំទោសទៅចេញអាសេសូមកវិញតមកចេញអញ្ចឹងវាទោះបីជាយើងកាត់មិនគឺអាចស្អាតដូចក្នុងកុំព្យូទ័រដែរណាវាដាក់បានខ្លះវាអាចតមកអ្នកនរគ្នាចង់សេរីទៅណាធ្វើតាមនឹងណាដាក់កន្លែងណាដាក់អីតាមតអ្នកនរគ្នាទៅហើយរូបភាពនេះបើយើងកាត់ឲ្យទូចមកកាន់តែល្អណាឥឡូវដាក់រូបភាពសរសេរអក្សរអ្នកនរគ្នាចេះហើយក្រោយមកទៀតមានអីត្រូវធ្វើទៀតគឺធ្វើម៉េចបើចេញជាវីដេអូក្រោយពីដែលយើងកាត់ហើយអ្នកនរគ្នាត្រូវ play ត្រូវ play មើលណា play តាំងពីដើមរហូតដល់ចប់ហ្នឹងយើងគ្រាន់តែអូពីដើមយ៉ាងមកហើយបន្ទាត់នេះខាងដើមមកបន្ទាត់មកយើងចុច play វាធម្មតាមកដើម្បីផ្ទៀងផ្ទាត់ថាតើវីដេអូរបស់យើងកាត់ហ្នឹងគឺបានល្អហើយឬនៅបើសិនជាមានចំណុចខ្វះខាតគឺយើងកាត់វាបន្ថែមទៀតក្រោយពេលដែលយើងកាត់ហើយថាវីដេអូហ្នឹងអាចយកជាការបានអញ្ចឹងយើងត្រូវបញ្ចេញវាជាវីដេអូអញ្ចឹងយើងត្រូវធ្វើម៉េចគឺយើងចុចពាក្យថាដាននេះមកបើណែរួចរាល់បើណែសម្រាប់ថាយកឲ្យវីដេអូហ្នឹងតទៅមកយើងយកពាក្យថានេះអាសញ្ញាពូចបាញ់ឡើងលើនេះហើយកន្លែងនេះគឺយើងសរសេរចាប់ដោចំណងជើងជាងចង់ដោដាក់ថាចំណងជើងអីគេត្រីឥឡូវខ្ញុំដាក់ថាត្រីយ៉ាងទៅចែកដាក់ណាតោះមកយើងចុចពាក្យថាបញ្ចូលនេះមកតោះមកយើងចុចកន្លែងនេះដើម្បីផលិតជាវីដេអូក្រោយពេលអ្នកនរគ្នាចុចមកចេញអញ្ចឹងអ្នកនរគ្នាកុំឆ្ងល់ណាបានន័យថាវាបញ្ហាត្រង់ឲ្យយើងដោនេះដោចំណងជើងមិញបើមិនយើងដោចំណងជើងយើងចុចអានេះគឺវាទៅប៉ុន្តែបើមិនយើងដោចំណងជើងហើយចុចមកវាចេញអញ្ចឹងអ្នកនរគ្នាដោះស្រាយវាគ្រាន់តែចុចពាក្យថា edit មកនេះហើយយើងចុចពាក្យដានសាថ្មីចុចដានសាថ្មីហើយគឺយើងចុចអានហ្នឹងទៅវាទៅហើយវាលែងមានបញ្ហាយ៉ាងហ្នឹងតោះមកវាចេញអញ្ចឹងតោះមកយើងចង់សេវវីដេអូហ្នឹងទុកនៅកន្លែងណាយេធម្មតាយើងសេវវីដេអូយើងចូលកន្លែងនេះ
ដើម្បីទុកនៅកន្លែងយើងថតរូបភាពថតវីដេអូណាកន្លែង gallery របស់យើងហ្នឹងកន្លែង photo របស់យើងវីដេអូរបស់យើងដូចយើងថតពីទូរស័ព្ទធម្មតាហ្នឹងដាក់កន្លែងហ្នឹងទៅស្រួលហើយណាយើងយកអានេះគឺលឿនហ្នឹងមកតបមកវានឹងឲ្យយើងជ្រើសរើសនៅទំហំវីដេអូកម្រិតច្បាស់របស់វាអានេះ small 360 medium 540p កម្រិតច្បាស់ HD 720 HD 1080p ហើយនឹង 4K ប៉ុន្តែខ្ញុំសូមណែនាំអ្នកនរគ្នាឲ្យប្រើត្រឹមតែ HD 1080p បានហើយគឺកម្រិតច្បាស់ហើយមិនបាច់ចាំយក 4K ទេកាលណាយើងយក 4K យើងដឹងហើយគឺល្បឿនអ៊ីនធឺណិតនៅស្រុកខ្មែរយើងគឺมันអាច support ជាមួយនឹង 4K នេះទេនៅតំបន់ខ្លះបើយើងដាក់ 4K គឺវាមិនអាចដើរទេគឺធ្វើឲ្យវីដេអូរបស់យើងដើរយឺតតែកតែកបានអ៊ីនធឺណិតវាល្បឿនយឺតពេកអញ្ចឹងយើងយកត្រឹម HD 7សំទោសគឺ 1080p នេះមកគឺបានហើយវីដេអូយើងច្បាស់ហើយ support ជាមួយនឹងអ៊ីនធឺណិតរបស់យើងទៀតអញ្ចឹងយើងចុចយកអាហ្នឹងមកតបមកវាកំពុងតែ exporting video បានហើយវាកំពុងតែបញ្ចេញវីដេអូរបស់យើងដែលយើងកាត់តហើយហ្នឹង save ទុកទៅក្នុងអាកាមេរ៉ារបស់យើងដែលយើងថតអា gallery របស់យើងហ្នឹងវាដាក់អត់យូរទេអាហ្នឹងវីដេអូ15នាទីប្រហែលជា10 20នាទីអីហើយឥឡូវខ្ញុំសូមស្កប់ដើម្បីកាត់បង្ហាញអ្នកនរគ្នាណាតែខ្ញុំសូមបញ្ជាក់បន្តិចនៅពេលដែលយើងកំពុងតែ exporting ហ្នឹងអ្នកនរគ្នាធ្វើម៉េចកុំបិទវាចេញឲ្យសោះគឺត្រូវបើកវាឲ្យវាដើរអញ្ចឹងរហូតណាកាលណាយើងចុចបតុងហូមចេញឬក៏យើងចុចបិទវាចេញបានន័យថាអ្វីដែលយើងកំពុងតែបង្កើតជាវីដេអូគឺវានឹងដាច់គឺវាអត់នៅទៀតទេយើងគឺត្រូវទុកវាអញ្ចឹងរហូតណាទុកវាទាល់តែដើរចប់ចាំយើងបិទវាមកអានេះគឺជារបៀបនៃការកាត់តតាម iMovie បើសិនអ្នកនរគ្នាអាចឆ្ងល់អីអាចសួរបានខ្ញុំផ្លិចបន្ថែមអ្នកនរគ្នាទៀតត្រង់ចំណុចមួយទៀតគឺកម្មវិធីហ្នឹងអាចมันអាចកាត់តវីដេអូដែលយើងថតបិឈរទេគឺយើងត្រូវថតវីដេអូថ្មីថតផ្ដេកថតផ្ដេកដល់ពេលយើងកាត់ទៅវា full screen មកណាវាពេញ screen ទាំងមូលដូចអាខ្ញុំបង្ហាញមកអញ្ចឹងណាប៉ុន្តែសួរថាចុះបើយើងថតបិឈរកាត់មិនបានយើងត្រូវធ្វើម៉េចដំណោះស្រាយគឺមានចាំវីដេអូក្រោយខ្ញុំបង្ហាញពីរបៀបនៃការកាត់តវីដេអូបិឈរនៅក្នុង iMovie ហ្នឹងគឺមានដំណោះស្រាយគឺយើងនៅតែធ្វើបានអញ្ចឹងវាមិនអាចថាអត់ទេប៉ុន្តែវីដេអូនេះគឺខ្ញុំបង្ហាញប៉ុណ្ណឹងសិនអ្នកបើសិនអ្នកនរគ្នាចង់តាមដាននៅវីដេអូដែលខ្ញុំបង្ហាញបន្តទៀតអ្នកនរគ្នាគ្រាន់តែធ្វើការចុច Subscribe បន្ទាប់មកជួយលឺរកណ្ដឹងទៅនៅពេលដែលខ្ញុំបានវីដេអូថ្មី upload ចូលភ្លាមអ្នកនរគ្នានឹងទទួលបានវីដេអូនោះភ្លាមតែម្ដងមិនបាច់ចាំធ្វើការស្រាវជ្រាវឬក៏ searchរកអុយបន្ថែមទៀតនេះគឺវានឹងលោតផ្ញើឲ្យអ្នកនរគ្នានៅក្នុង YouTube app របស់អ្នកនរគ្នាអ្នកនរគ្នាតែម្ដងឥឡូវចិត្តហើយអ្នកនរគ្នាឃើញនេះវាចិត្តពេញហើយណាសន្តិចិត្តពេញហើយនេះក្រោយពេលដែលវាពេញគឺវានឹងលោតចេញដូចនេះតោះមកយើងជួយពីថាអូខេមកយើងចុចបិទវាធម្មតាយើងចុចហូមមកបន្ទាប់មកយើងចូលមកក្នុងកន្លែងនេះកន្លែង photo នេះយើង save មក save ដាក់ក្នុងហ្នឹងណាសម្រាប់ស្រួលហៅចុចក្នុងហ្នឹងមកតោះមកយើងចូលមើលវីដេអូមិញនេះខាងក្រោមវានេះវាកាត់មកមិញណាឥឡូវយើងចុច play វាមើលចេញតានៅក្នុងនេះគឺវាចេញប៉ុន្តែនៅក្នុងនោះមិញគឺមើលអត់ឃើញយកអីអត់សំខាន់ទេណាសំខាន់ឲ្យវាចេញយ៉ាងគឺវាចូលមកក្នុងហ្នឹងហើយតោះមកឥឡូវយើងមានអីត្រូវឆ្ងល់ទៀតចាំវីដេអូក្រោយចាំខ្ញុំបង្ហាញអ្នកនរគ្នាតេតតងជាមួយនឹងរបៀបនៃការកាត់វីដេអូប្រឈមម្ដងពីព្រោះតាវីដេអូនេះវីដេអូមិញគឺយើងដាក់ចំណងជើងត្រីមិញនេះជាងគាត់យើងចង់បើកវាមកធ្វើសាថ្មីយើងគ្រាន់ចុចលើនឹងមកចុចលើនឹងយើងយកពាក្យថា edit មកតែបើយើងចង់លុបចោលយើងចុចកន្លែង delete នេះមកបានហើយឥឡូវយើងចង់ delete វាហើយចង់ edit វាយើងចុចឡើង edit មកពេលនោះវានឹងចូលតម្រងដូចនេះវិញហើយការថតវីដេអូប្រដេកគឺវាមានសារៈប្រយោជន៍យ៉ាងនេះគឺវាធ្វើឲ្យវីដេអូរបស់យើងគឺ full screen
គឺវាពេញ screen នេះតែម្ដងហើយនៅពេលដែលយើងផលិតចេញជាវីដេអូអ្នកនរគ្នាទៅបើកមើលក្នុងនេះមិញហ្នឹងនេះវីដេអូមួយហ្នឹងឃើញទេពេលយើង play មកឃើញទេឃើញគឺវាពេញចឹងតែម្ដងហើយគុណភាពកម្រិតច្បាស់វាគឺគួរសមអញ្ចឹងកម្មវិធីហ្នឹងល្អដែរអញ្ចឹងក្នុងវីដេអូនេះខ្ញុំគិតថាវាចប់ប៉ុណ្្នឹងសិនបើសិនអ្នកនរគ្នាឆ្ងល់អាច comment សួរបានតើតោងជាមួយនឹងការកាត់តតាម iMovie ហ្នឹងព្រោះថាមានចំណុចខ្លះខ្ញុំអត់បានបង្ហាញអ្នកនរគ្នាអស់ទេព្រោះថាពេលវេលាគឺវែងឆ្ងាយមែនទែនចាំមិនមកយើងភាសាគ្នាតាមការ comment សួរក្នុងក្រុមវីដេអូទៀតចុះអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា